ដែលជាស្ថាប័នមិនតែបញ្ញត្តិទឹកចិត្តជាទៀតគ្រប់ឆន្ទៈជាទៀតតាមដានអាឡាយុលហើយត្រូវតែគ្រប់ឆន្ទៈជាទៀតគិតគូរធ្វើម៉េចឲ្យសំណងតកាទៀមទៀតរបស់ជាទៀតនឹងចិត្តថាខាងណាខាងណាយើងអត់និយាយពីរឿងគណៈបកទេថ្ងៃនេះដូចជាសេចក្តីសម្រេចណាមួយទាក់ទងនឹងការគោរពសិទ្ធិរបស់បងប្អូនគឺមិនមែនដោយសារគណៈបកនោះទេដោយសារការគោរពច្បាប់ហើយបើយើងធ្វើនេះគឺទៀមទាសំការគោរពច្បាប់ ផលប្រយោជន៍សិទ្ធិរបស់សិទ្ធិឯណាក៏ដោយយើងទទួលបានយើងអត់មានប្រសងគណៈបកណាអត់មានប្រសងបុគ្គលណាឯស្រាជើងណាទេយើងសូមតែឲ្យគោរពច្បាប់គោរពច្បាប់ដែលការពារឲ្យបំរើផលប្រយោជន៍ប្រជារាស្ត្រដែលយើងរៀបចំថ្មីច្បាប់ហ្នឹងហើយដែលធានាសិទ្ធិរបស់យើងដែលនឹងផ្ដល់សិទ្ធិមិនទាន់បានទទួលស្គាល់មិនទាន់បានកំណត់ច្បាប់ហ្នឹងហើយដែលកំណត់ ហើយទៅជួយយ៉ាងណាបងប្អូនហើយធានាសុខុមាលភាពភាពថ្លៃថ្នូររបស់ប្រជារាស្ត្រអញ្ចឹងស្ថាប័នរដ្ឋសភាទាំងមូលចងក្រងរៀបចំទៅច្បាប់មិនមែនគណៈបកណាមួយធ្វើច្បាប់បានតាមចិត្តទេចាប់ពីពេលនេះតទៅដូច្នេះច្បាប់ដែលយើងចេញខាងមុខមានការ